ថ្ងៃនេះសុំសួរជាងដំឯមួយថារាល់ថ្ងៃប្រពន្ធធ្វើឲ្យជាងដំឯងគ្រប់គ្រាន់អត់ឥឡូវចាំខ្ញុំប្រាប់តែបងប្អូនមកមើលម៉ូតូនេះមួយសិនទៅហេហេហ្នឹងមកមើលខាងនេះអានេះប្លុកកាទៀសពីនេះដោះចេញអស់ហើយហើយយើងមើលទៅលើម៉ូតូនេះគឺជារបស់ឡូបូលីគីឡូស្បែកគីឡូដែរហើយបើសិនជាដាក់ស្បែកចូលវិញឃើញទៅប៉ុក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 ប្រៅប្រៅយកតែម្ដងយ៉ាងម៉េចដែរបងប្អូនអាប៊ីតសេរីខ្ពស់នេះវាលឺសលេងអីវាលន់អីវាខូចអីម៉ូតូប៊ីតសេរីខ្ពស់នេះបងប្អូនគឺវាលន់គ្រឿងក្នុងវាបាត់ហើយហើយដឹងតែបងប្រុសម្ចាំតូនៅណានៅរហូតពេញហើយបងប្រុសសុំលោកកសិនម៉ោងខ្ទង់ម៉ោង1ម៉ោង2ខ្ញុំក៏សួរបងប្រុសថាម៉ោង1ម៉ោង2ធ្វើអីគេតន់បងប្អូនហើយបងប្រុសក៏បានប្រាប់ខ្ញុំថាម៉ូតូហ្នឹងលឺក្នុងប្លុកកតេសេពៀនទេហើយខ្ញុំក៏គិតក្នុងចិត្តថាប្លុកកតេសេពៀនគឺអត់មានអីយូរទេលឿនណាស់ចឹងមានអីខ្ញុំដាក់កសិនឲ្យផ្លឹបដល់មកដល់ផ្ទះខ្ញុំដោះកាទៀអស់លីងទេបច្ចេះទៅលឺសូរឆាវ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 លឺឡើងថ្លង់តែម្ដងបងប្អូនចប់ហើយចប់ហើយចប់ហើយម៉ោង2ម៉ោង3រើកសិនណាតន់លោកអីលោកល្ងាចហ្នឹងបានទៅរើទេស្អែកជម្រាបចូលហើយខ្ញុំសេរីម៉ូតូឲ្យបងប្រុសមួយជិះទៅភ្នំពេញសិនចាំស្អែកឡើងចាំមកយកតែក៏បងប្រុសអត់តន់ដល់ផ្ទះទេចង់មើលខ្ញុំហ្នឹងរើម៉ាស៊ីនសិនមានអីបងប្រុសតម៉ោង5មិនទៅផ្ទះព្រោះបងប្រុសខ្លាចជាងដំស៊ីគ្រឿងណែណែណែព្រឹកឡើងមើលគេរៀបម៉ាស៊ីនចូលតោះឥឡូវចូលសាច់រឿងយើងវិញម្ដងថារងថ្ងៃនេះប្រពន្ធជាងដំឲ្យជាងដំគ្រប់គ្រាន់អត់អត់គ្រប់គ្រាន់ទេរងថ្ងៃនេះជាងដំអត់គ្រប់គ្រាន់ទេនិយាយទៅនៅខ្វះរហូតហ្មងឥឡូវខ្ញុំនិយាយរឿងដាក់អាចាក់ចាក់ចោះពេលយើងអង្គុយជុំគ្នាដាក់អាចាក់ចាក់មិនអស់មួយកេះហើយដាក់អស់មួយកេះហ្នឹងគ្រប់គ្រាន់មែនអត់គ្រប់គ្រាន់ទេថែមមួយកេះទៀតថែមមួយកេះទៀតអត់គ្រប់គ្រាន់ទៀតថែមមួយកេះទៀតដល់ចុងក្រោយយប់ជ្រៅបែកកំណត់ទៅការ៉ាអូខេទៀតអាទៅការ៉ាអូខេអត់គ្រប់គ្រាន់ទៀតបែកកំណត់យកនារីនារីចូលតែសំណាក់ទៀតបើនិយាយទៅចិត្តមនុស្សប្រុសយើងអត់គ្រប់គ្រាន់ទេលោកឯងលោកចិត្តរបស់មនុស្សប្រុសគឺវាអត់គ្រប់គ្រាន់ទេចឹងរឿងហ្នឹងជាងដំសុំនិយាយប៉ុណ្ណឹងឯងដឹងហើយតោះយើងមកមើលពីមូលហេតុដែលម៉ូតូនេះវាឆាប់លន់បដាងយេនម៉េះជួនកាលម៉ូតូទិញពីក្រុមហ៊ុនមកចាក់ប្រេងមិនបានល្អឬក៏ម៉ូតូហ្នឹងធ្លាប់លិចទឹកចូលទឹកអីចឹងណាតែខំម៉ូតូនេះខ្ញុំរើហើយខ្ញុំចាក់ប្រេងម៉ាស៊ីនម៉ាក់ហ៊ីណាអ៊ីធាប្រេងម៉ាស៊ីនហ៊ីណាអ៊ីធាប្រើបានច្រើនគីឡូបងប្អូនចាក់ម្ដងប្រើបាន2000គីឡូទៅ2500គីឡូប្រើប្រាស់កាន់តែយូរម៉ាស៊ីនកាន់តែត្រជាក់នេះអត់មានលឺសូរឆាវឆាវអីស្ងាត់អីប៉ុណ្ណឹងញ៉េម៉ាស៊ីនឆេះហ្នឹងអត់មានសូរឆាវឆាវមុនទេស្ងាត់ឆឹងហ្មងយ៉ាងម៉េចដែរបងប្អូនម៉ាស៊ីនប៉ុណ្ណឹងវាស្ងាត់អត់ម៉ាស៊ីននេះបងប្អូនបើស្ដាប់សលេងផ្ទាល់វិញគឺថាស្ងាត់ឆឹងតែម្ដងហើយតែស្ងាត់ឆឹងឯងចែល្ងាចនេះជាងដំមកលុយដាក់អារជាក់ជាក់ទៀតហើយ។